បាទនេះជាសកម្មភាពក្នុងការជួសជុលបាទប្រព័ន្ធទុយោឡាបូលាងចានសម្រាប់បងស្រីនៅខាងពេញហួតបឹងស្នោបាទវាអត់មានអីចម្លែកសម្រាប់ពួកខ្ញុំដែលជាអ្នកជួសជុលទេបាទតាក់ទងមួយការងារនេះគឺវាមានខ្លាញ់កករុំនៅក្នុងទុយោបែបហ្នឹងបងប្អូនឃើញប្រហែលជាបងប្អូនឆ្ងល់ថាហេតុអីបានទៅជាអញ្ចឹងអាហ្នឹងគឺវាបដាលមកពីការប្រើប្រាស់របស់យើងរាល់ថ្ងៃបាទអញ្ចឹងវាប្រើមកវាស្អិតរុំនៅក្នុងទុយោនឹងតិចម្ដងតិចម្ដងអញ្ចឹងណាអញ្ចឹងខ្ញុំធ្វើវិធីសាស្ត្រគឺអាចនិយាយបានថាយើងប្លែកព្រោះប្រហែលជាបងប្អូនធ្លាប់ដឹងតែហៅឡានបូមធ្លាប់ដឹងតែហៅគេយកស្នប់មកបាញ់ប៉ុន្តែសម្រាប់ខ្ញុំគឺសុងទុយោមកដើមនឹងឲ្យស្អាតឡើងវិញបាទអញ្ចឹងនៅពេលដែលខ្ញុំធ្វើបច្ចេកទេសនេះខ្ញុំជោគជ័យទៅលើការងារច្រើនមែនតើបងប្អូនយកទៅប្រើសេវាកម្មខ្ញុំគឺប្រើប្រាស់បានយូរយូរឆ្នាំបាទតម្រាំតែវាស្ទះវិញដោយសារខ្ញុំធ្វើវាបានស្អាតអឺការងារនេះយើងប្រឡូកជាយូរឆ្នាំអញ្ចឹងយើងដឹងតាក់តិចច្រើនក្នុងការធ្វើមិនឲ្យប្រើបានយូរណាសម្រាប់បងប្អូនដែលកំពុងតែមានបញ្ហាអាចតាក់ទងមកកាន់លេខ Telegram ខ្ញុំបានបាទគឺលេខមាននៅក្នុង profile TikTok របស់ខ្ញុំហើយអាចចូលទៅ YouTube របស់ខ្ញុំក៏មានដែរបាទ page របស់ខ្ញុំក៏មានដែរគឺមានឈ្មោះនៅលើនឹងស្រាប់បងប្អូនអាចចូលទៅកាន់ page YouTube ឬក៏ TikTok របស់ខ្ញុំនឹងឃើញរាល់វីដេអូដែលខ្ញុំបានជួសជុលបាទអញ្ចឹងគឺច្រើនមែនទែនពេលខ្លះទៅខ្ញុំស្ទើរតែមិនចង់នឹងផុសដោយសារតែវាជាការងារដែលខ្ញុំធ្វើប្រចាំថ្ងៃរាល់ថ្ងៃបាទបងប្អូនមានបញ្ហាអាចតាក់ទងមកខ្ញុំបានបាទមិនថានៅពេញហួតនៅខាងណាខាងណីក៏ដោយនិយាយទៅគ្រប់បុរីខ្ញុំអាចទទួលធ្វើការជួសជុលជូនបងប្អូនបានគ្រប់ទាំងអស់បាទអរគុណបងប្អូន។